ខ្ញុំមកនេះមកចង់រិះគន់ Facebook បន្តិចបងប្អូនយើងបាទអញ្ចឹងគ្រាន់តែធ្វើការចែកចម្លែកឲ្យបងប្អូនយើងបានដឹងណា Facebook ឥឡូវហ្នឹងគឺថាប្រែប្រួល180ដឺក្រេ100 360 365ដឺក្រេបាទចង់និយាយថាពីមុនមកគេមាន in-stream ad បងប្អូនយើងអាហ្នឹងគឺល្អបាទគួរសមបាទតែឥឡូវហ្នឹងគេដូរមក CM content monetization ហ្នឹងគឺស្បៃមកឥឡូវបងប្អូនយើងមើលវីដេអូហ្នឹងគឺខ្ញុំបាន view 60K បងប្អូនណានេះនេះ 60K នេះបងប្អូនយើងដឹងបានចំណូលពី Facebook ប៉ុន្មានណាបាន78សេនបាទអត់បាន1ដុល្លារផងបងប្អូនណាខ្ញុំថាអញ្ចឹងអញ្ចឹងអីងាប់បាត់ហើយបងប្អូនយើងឥឡូវយើងទៅមើល YouTube ណា YouTube របស់ខ្ញុំណាភាសាខ្មែរយើងភាសាខ្មែរដូចគ្នាបងប្អូនយើងបាទអញ្ចឹងយើងត្រឡប់ទៅក្រោយមើលមើល view view របស់ខ្ញុំសម្រាប់វីដេអូនេះគឺ 3K បាទតែ3000នាក់បងប្អូនយើងណាឥឡូវយើងបានចំណូលបានលើសលើស Facebook ឯងបាទ88សេនដែរ view តែ3000នាក់បងប្អូនណាក៏បាន88សេនដែរទៅមើលខ្ញុំ channel ខ្ញុំមកទៀតនេះ channel ធំរបស់ខ្ញុំហ្នឹងណាបាទអញ្ចឹងខ្ញុំសុំមើលឲ្យលើគេនេះបានប៉ះ17 Pro Max បានដឹងថាជាតិបាទអញ្ចឹង view 30K ចំណូល20ដុល្លារ 30K បាន20ដុល្លារគិតទៅមើលបងប្អូនយើងបាទ Facebook 30 60K 70K បានបាន2ដុល្លារហ្នឹងអានេះបាន20ដុល្លារអូយបងប្អូនណាអើយឈប់និយាយហ្មងមួយ Facebook បានហើយ។